ម្ដេចធិបតីតបទៅ The Conita Show ចំពោះការបញ្ចេញមតិពាក់ព័ន្ធនឹងកម្មវិធី Gamble 3000 ភេសជ្ជៈកីឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានចេញសារតបទៅកនិថាឬ The Conita Show បន្ទាប់ពីបានឃើញវីដេអូសំទោសចំពោះសម្ដេចធិបតីនិងសម្ដេចតេជោហ៊ុនសែនពាក់ព័ន្ធនឹងការបញ្ចេញទស្សនៈនៃកម្មវិធី Gamble 3000 តាមរយៈសាររបស់សម្ដេចធិបតីនាព្រឹកថ្ងៃទី27ខែកញ្ញាឆ្នាំ2024នេះសម្ដេចបានបញ្ជាក់ថាមិនបានប្រកាន់ខឹងនឹងកនិថាឬ The Conita Show នោះទេព្រោះការបញ្ចេញមតិពាក់ព័ន្ធនឹងកម្មវិធី Gamble 3000 គឺបង្ហាញពីការព្រួយបារម្ភដែលកម្មវិធីនេះអាចប៉ះពាល់ដល់តម្លៃវប្បធម៌របស់ខ្មែរនិងប៉ះពាល់អារម្មណ៍របស់ប្រជាពលរដ្ឋក្រីក្រសម្ដេចធិបតីបានបញ្ជាក់ប្រាប់ The Conita Show ថាការរៀបចំទទួលក្រុមប្រតិភូ Gamble 3000 គឺព្រួយបារម្ភឡើងដល់គំនិតរបស់វិស័យឯកជនកម្ពុជាដែលចង់ទាញយកឱកាសកម្មវិធី Gamble 3000 ឆ្លងកាត់ប្រទេសកម្ពុជាដើម្បីធ្វើការបង្ហាញបន្ថែមឲ្យពិភពលោកបានឃើញអំពីសុខសន្តិភាពស្ថិរភាពភាពស្រស់ស្អាតរបស់ប្រទេសកម្ពុជាភាពរស់រាយរាក់ទាក់ទន់ភ្លន់របស់ប្រជាពលរដ្ឋខ្មែរក៏ដូចជាស្គាល់វប្បធម៌សិល្បៈនិងសម្បត្តិបេតិកភណ្ឌដែលដូនតារបស់យើងបានកសាងទន្ទឹមនោះក៏មានរៀបចំកម្មវិធីសប្បុរសធម៌តាមរយៈការគាគរថវិកាដើម្បីជួយដល់មន្ទីរពេទ្យកុមារអង្គរដែលផ្តល់ផលប្រយោជន៍ផ្ទាល់សម្រាប់កូនចៅប្រជាពលរដ្ឋក្នុងការថែទាំនិងព្យាបាលសុខភាពរាជរដ្ឋាភិបាលតាមរយៈក្រសួងទេសចរក្រសួងវប្បធម៌និងវិចិត្រសិល្បៈរដ្ឋបាលរាជធានីភ្នំពេញរដ្ឋបាលខេត្តសៀមរាបនិងស្ថាប័នពាក់ព័ន្ធបានគាំទ្រចំពោះការរៀបចំកម្មវិធីនេះដោយគិតគូរទាំងជ្រុងផ្សព្វផ្សាយទេសចរកម្ពុជានិងការការពារតម្លៃនៃវប្បធម៌ខ្មែរជាពិសេសការគោរពនៅតំបន់ប្រាសាទអង្គរវត្តសម្ដេចធិបតីលើកឡើងថាជាការពិតណាស់មានការយល់ឃើញនិងបញ្ចេញទស្សនៈខុសគ្នាចំពោះការរៀបចំកម្មវិធីនេះហើយវាមិនមែនជាបញ្ហាទេចំពោះការបញ្ចេញទស្សនៈខុសគ្នានោះអ្វីដែលខ្ញុំសោកស្ដាយគឺថាការបញ្ចេញទស្សនៈខុសគ្នាចំពោះកម្មវិធីនេះបានខ្លាំងទៅជាប្រធានបទដែលនាំឲ្យបងប្អូនខ្មែរយើងជជែកតតាំងគ្នារហូតឡើងកម្ដៅខ្លាំងលើសពីការចាំបាច់ភេសជ្ជៈកីឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតា